ក្នុងថ្ងៃនេះគឺជារឿងសងសឹក សឹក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 ជីណាសងសឹកជីជីអត់ទេ។ អរគុណ។ នៅពេលនេះសូមទស្សនាទស្សនាដូចទៅ បាទ។ ហើយជាងកាត់ដេហ្នឹងណា តិចតាឃើញកាន់មកដូចគ្រឿងសំណង់មែនទេ ជាងកាត់ដេមិញមកបង្ហើយការ៉ូក្រោយវាផុងអើយ ចឹងបានថាបបាក់មករាល់ថ្ងៃ រស៊ីកាត់ចុះកាត់ឡើង កាត់ចុះកាត់ឡើង។ ឯមុននិយាយពេកនោះមកសុំដេ សុំដេ អាឡៃអាមាត់ប្រាជ្ញ ចាប់ទាញដេ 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 រៀងតឹងតឹង កលេចមើលយាយអត់មានស្អីអាលីងនងខ្លួន ទាញសរងយាយយកមកដេហើយ។ ឥឡូវមានអាកូនជាងមនុស្សខ្ជិលអាលួយស្មោហ្នឹង មិនទាន់ឃើញវាមកទៀត គឺឆ្ងល់វាមិនដឹងការងារស្អីវាមួយថ្ងៃមួយថ្ងៃ។ ស្អាតទេអូន សក់ខ្ញុំស្អាតទេ? អើវាស្អាតហើយ យ៉ាផ្ទះបាញ់ខែចែកសក់វាអត់ទេ មែនខ្ញុំធ្វើណាសក់ដេកមិញអត់ដឹងខ្លួន គូលិតឯងឡើង7 8ស្នេហ៍ចឹងទៅ។ មើលអញសួរឲ្យតិចមើល ឆ្ងល់ឯងមិនដឹងការងារឲ្យធ្វើអីខ្លះរាល់ថ្ងៃ? ខ្ញុំដឹងតា ឲ្យធ្វើអីខ្លះទេ គេការងារធំមានអ្វីជើងលេនលីអូផែលីអីណា ងាប់បាឯង ការងាររាល់ថ្ងៃនៅជាមួយអញមិនកាត់ដេកាត់ដេរាល់ថ្ងៃហ្នឹង កាត់តាខ្ញុំដឹង ខ្ញុំកាត់ដេតា ខ្ញុំកាត់ហើយ អ៊ំឯងហាខ្ញុំកូនជាងហើយ ឥឡូវហ្នឹងឯងកូនជាងអញ បាទ អញមិនមេជាងឯង ខ្ញុំមេជាងឯង កូនជាងខ្ញុំ កូនជាងអញមិនមេជាងហ្នឹង អើមកបើកប្រាក់ខែអញហ៎ អូនទៅចឹងវិញ ខ្ញុំ100ចឹងឆេងមេងយក អូលុយឯងយកទៅជាប់គុកសុទ្ធអាមុខហ្នឹង មុខហ្នឹងវាសំចាយលុយហ្នឹងហើយ ព្រោះអីហុកជាងហើយនៅទៀតអី។ មើលឯងសួរឯង ឯងសួរឯងមើល មកហើយរាល់ថ្ងៃនេះចង់ឡើងប្រាក់ខែអត់? ឡើងតិចទៀតមកអ៊ំថោកវាបង ឯងចាច់ឯងចង់ឡើងប្រាក់ខែរាល់ថ្ងៃកណេះសងឯងចេះស្អីខ្លះ? អូជំនាញអ៊ំប្លង់ណាដែលខ្ញុំត្រូវចាក់លេងឈ្នះខ្ញុំអីអ៊ំឯង ចង់លើអី លើអី ចង់លើមកអញអី អីលើមើលអី ចាអញសួរឯង អូហេតុអ្វីបានគេហៅថាផ្លូវលោក? ផ្លូវលោកគឺទេវតាប្រអិនប្រព្រំគាត់អ្នកចាត់ចែងឲ្យមកយើងថ្ងៃណាគឺថ្ងៃហ្នឹងហើយ។ ខុសហ្មេច គេហៅថាផ្លូវលោកចាប់ពីខ្លោងទ្វារចូលដល់កុដលោកអាបកាចឯងដឹងអី អូនអាហ្នឹងគេហៅថាផ្លូវលោក។ ឥឡូវខ្ញុំសួរម៉ែវិញចុះ ហើយពូលម៉ែវិញគេចងដើម្បីគេនេះចុះ ហ៎ ពូលម៉ែគេចងដើម្បីអីគេចុះ? គេចងដើម្បីភ្លឺហ្នឹងឯងក៏ងងម៉េះ។ អូខុសហើយ ម៉េចចុះ? គេចងខ្លាចធ្លាក់បែក អើម៉េចចុះ ងាប់អើយអាចាញ់ពីអាបាទ។ ឡាញសួរឯងមួយទៀត សួរហេតុអីបានគេយកតថ្មដាក់មុខកុដកុដសាលាឆាន់? អាហ្នឹងគេដាក់ឲ្យសមមួយមួយកម្មចដាអញ្ចឹង យើងមិនដាក់សងខាងយើងវាមើលវាមិនសមអញ្ចឹង។ ខុសមិនខុស ហេតុអីបានគេដាក់តោថ្មមុខសាលាឆាន់? បើដាក់តោមែនទេដេញខាប់លោកពេញវត្តណា។ អឺអាឡាយើងសួរវិញទៀត សួរមក ម៉ូតូវីវ៉ាកុងទ័រវានិយាយពីលេខមានលេខបាន? អូអាកុងទ័រលេខ អាកុងទ័រហ្នឹងអាគេដាក់យើងដាក់លេខភ្លឺហ្នឹង ហ្នឹងមាន4 4 1 2 លេខ1លេខ2លេខ3លេខ4។ អូអូនខុស ខុសម៉េចមាន3ទេ ម៉េចមាន3 ចុះបើលេខ4វាដាច់កុងភ្លើងអាដាច់ពូលបាត់ហើយមាន3 អត់ម៉េចចុះអញអើដូចគ្នាទេអូន ដូចគ្នាអូន ហើយនិយាយចឹងដូចកោពោះអញថ្ងៃហ្នឹងម៉ោងប្រហែលណាបង និយាយលាក់បាំងឲ្យសុំដាំបាយស៊ីម៉ាត់បង ហើយបាយសុំដាំបាយស៊ីម៉ាត់មកហើយបាយហ៎ សុំដាំបាយស៊ីម៉ាត់មកបង មានបាយហូបសុំម៉ាត់មកហើយ។ អូប្រភ័យរឿងបាយទឹកទេហ៎ ឡូគិតរឿង អាឡូ ឡូ អាឡូអាឡូ អឺបាទបងធ្នងមែន ជាងធ្នងមែន ឈប់ទាន់លើកទូរស័ព្ទហង អាអាឡូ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  មានសួរ ជាងធ្នងមែន? បាទ ជាងធ្នងហ្នឹង។ ឥឡូវបងជួយមកបងក្អាយខ្ញុំតិចមើល តិចបកាយកមួយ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 មើល បងបងមកជួយបោះក្អាយខ្ញុំដល់ថ្ងៃការកូនខ្ញុំនេះ បងបងចេះខ្ញុំចង់និយាយបង បងនិយាយឲ្យលឿនទីបងស្ដាប់អត់បានទេបង ចេះឥឡូវមកឥឡូវនឹងមកខ្ញុំបញ្ញាប់កាត់ក្អាយកូនខ្ញុំការស្អែកនេះហើយនេះ។ អូកាត់ក្អាវ បាទបាទបាទ នៅម្ដុំណា? អឺនេះនៅ CTN យើងនេះ នៅ CTN បាទបាទបាទ ខាងណាខាងបងក្បែងមែន? បាទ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  អូមានកូនកាហ្នឹងហើយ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  អឺអានេះទៅកាថ្ងៃនោះមិញមានកូនកាវៃ តោះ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 កាត់លើ អញណាថាបានម៉ួយបានម៉ួយឲ្យឃើញអត់? ទ្រូងហ៎ហិតពោះថៃហើយថៃដល់ចកាមន់ខ្ញុំច្រៀងតាច្បាត់ហ្នឹងគេត្រូវចឹងអាបត់នេះច្រៀងដល់ចកាមន់ចឹងចឹងគេច្រៀងអ្នកណាមិនឈឺបងអើយមើលជ្រុងអូនច្រៀងមិនសូវពីរោះអាហ្នឹងមិនគេច្រៀងចឹងហើយឯងមករឹតខ្ញុំមកបង្កាច់យកស្អីបាយចិត្តនេះអត់មានគិតរឿងកូននឹងអីនេះអើឯងហើយឲ្យខ្ញុំគិតអ្ហ្មិចឯងរងឯងមានគិតកូនអីបន្តិចទេកូននឹងភ្ជាប់ពាក្យតាំងពីតូចនេះឥឡូវដល់ថ្ងៃសន្មត់នេះហើយកូនឯងមិនគិតទេហើយចុះឯងក៏មិនគិតឲ្យខ្ញុំគិតវិញខ្ញុំស្រីនេះឆ្ងល់ដល់នេះមកហើយកូនមកមើលហើយយកមកនិយាយមកធ្វើអីហើយចាប់បើមិនយកមកបានអីផាត់មកពុទ្ធោឯងមើលចរិតកូនឯងចេញមកម៉ាក់នឹងហ្មងចរិតកូនឯងគាត់ប្រកាន់ដែរម៉ែអាចែនបោះម៉ែយកមកធ្វើអីខ្ញុំមកផាត់មុខហ្នឹងហើយណែចិត្តដល់ថ្ងៃការកុំឯងកុំធ្វើចរិតអញ្ចឹងងាប់ហើយខ្មាស់គេណាអត់ចង់ហ៎អាចិត្តដល់ថ្ងៃការណាកូនអាចែនស្អែកហ្នឹងការហើយឥឡូវហើយម៉ែវាឯងចឹងដែរលុយឲ្យកាត់ក្អៅដាក់20ទៅដាច់ដាក់30ទៅដាច់ម៉ែអីគេមករនេះស្អីគេមើលខ្ចីពាក់ម្ដងមើលណាខ្ចីពាក់ស្អីម៉ែណាញ់ដែរចង់កូននេះអត់ចេះខ្មាស់គេកូនឯងកុំធ្វើចរិតអញ្ចឹងអូយម៉ែសុំបកូនកុំធ្វើចរិតអញ្ចឹងចិត្តដល់ថ្ងៃកាយបាល់បងឯងខ្ញុំឆ្ងល់ឯងដូចមិនមែនអញ្ចឹងហើយមិនកូនមកអញ្ចឹងខ្ញុំឆ្ងល់ដល់នេះដឹងឯងខ្ញុំសុំមើលឯងតិចមើលបងបាយអូបងយេស៊ូខ្ញុំទេឲ្យជាងកាត់ក្អាវជាងកាត់ក្អាវហ៎ហ្នឹងអញតែឆ្អប់ពួកអស់ហ្នឹងឡើងមកជួបបរោចាជំរាបសួរបងជំរាបសួរបងជំរាបសួរចាសួរមើលខ្ញុំវិញហ៎វាស់មួយណាកាត់មួយណាហ្នឹងបាទវាស់មួយណានោះកាត់កូនខ្ញុំកាត់ក្អាវកូនខ្ញុំចាការខ្ញុំចាអើយការដាក់ហ្នឹងអីឯងមើលកូនការខ្ញុំចាពូអូយនិយាយច្រើនណាស់ពិសេសចង្រៃអូកូនហ្នឹងមែនកូនជាងរបស់ហើយទៅចឹងហើយហើយកូនជាងមកអញ្ចឹងដែរអាទិត្យឈរអញវាស់កាត់នឹងប្រុសស្រីបាទប្រុសឈរមកអញវាស់ប្រុសកាត់ស្រីចាអានេះតវាស់ចាប់ពីក្រោមចេះមុនអូយពូហើយមិនវាស់កូនខ្ញុំចឹងអាវាស់ជំរឿនេះអៀនណាពូមកអៀនស្អីគេនៅកំមុំហ៎ពូមកដៃឡើយហ่ะអញអើយអត់បានវាស់អត់បានអីហើយពូស្រាវហ៎ពូកូនឯងនៅស្ងៀមចិត្តដល់ថ្ងៃការអត់ទាន់មានខោអាវមកហែកផងអានេះជំរឿវាមកទឹកពីរចាក់កាម៉ែងនៅកំមុំម៉ែងអៀនអត់តោះណាត់អេធ្វើដូចចរិតស្រីមកចឹងអានោះកត់អានេះស្មា24ហើយអត់កត់ទេអូកត់ភ្លេចហើយខ្ញុំចាំហើយខ្ញុំចាំក្នុងដៃខ្ញុំទៅពូសក់គួរលិតនោះកត់ទៀតហើយអ្នកកាត់អត់បាទអត់ផងកាត់កូនខ្ញុំខ្ញុំបញ្ញាកាត់ដែរវ៉ាដើមកាត់ស្អីវ៉ាដើមទ្រូងទៀតវ៉ាដើមទ្រូងអូអត់ទេពូអាហ្នឹងសុំឲ្យប៉ោងប៉ុណ្ណេះហើយប៉ោងមិនកូនឯងហងវាអត់ស្មើចាអញវ៉ាកាត់អាម៉េចឲ្យយកដើមទ្រូងយកប៉ោងកាត់ឲ្យតាមធ្វើម៉េចឲ្យចេញរៀងជាប្រុសហ៎អូចេញរៀងជាប្រុសងាប់ហ៎ពូស្រាវអើយចកេះវា90 10 90 10ហ៎លោកជាងណា90 10មកយើទំហំអាឥឡូវចេះឥឡូវបានណាដៃអាដៃដាក់ល្មមដៃវា20 30 40កាត់ឥឡូវចេះឯងមើលរៀបចំបាយឲ្យជាងចាអារៀបចំបាយជាងបោះរំតិចបានបាយឯងទៅយកមកឯងអេបាយបងលោកជាងខ្ញុំចង់កាត់ខោ បាទ ខ្ញុំចង់កាត់ដែរចង់កាត់ឯកាត់ខោអាវមិនកាត់ខោកាត់អីខ្ញុំកាត់ខោកាត់ខោទៅវាស់ជំរឿស្លៀករបៀបសិចស៊ីហ្មងខ្ញុំចង់វាស់ជំរឿអរអូហេបាយបងមកហូបបាយហូបអីហូបបាយចេះបាយទឹកឯងកុំដាក់ហ្នឹងមកយើងដាក់នេះមកបាទហ្នឹងមកបងហូបមួយខ្ញុំមកហ្នឹងអាហើយនោះអូនកូនជាងកូនកតាយមកវាហូបហើយហើយតអង្គុយលេងអូនឯងហូបហើយតាហូបហើយអូអូនហើយហ៎អូនហើយទៅអង្គុយលេងនោះសិនទៅអង្គុយនោះសិនអូន ហើយបងជួយហូបបងទៅអង្គុយសិនអត់អីទេចាស់ខ្ញុំមកហូបមកហើយអត់បញ្ហាហេគេលោកមកជាមួយគ្នាចឹងគេលោកគ្នាអត់ហូបខ្ញុំហូបហើយខ្លះហើយហ្នឹងហ្នឹងហើយខ្លះហើយហ៎បាទហើយហើយអូនអូនហូបបាយទៀតហីអូនហូបទៀតហីតើបានស៊ីម៉ាត់ហងវាហូបហើយហើយហើយអង្គុយសិនអង្គុយសិនអង្គុយលេងសិនហើយលេងសិននេះចុះពូជបោឥឡូវចេះខ្ញុំដូចសួរលបងនិយាយពីតឡងខ្ញុំណា ឡងខ្ញុំគេមានឲ្យលបងទៅវាស់អាវកាត់កៅកាងកូនស្រីហ៎ លបងតេលេហ្នឹង ហ្នឹង ហៅតា ហៅអូខ្ញុំស្មានតែអត់កាត់ឲ្យគាត់ ឥឡូវតែខ្ញុំហូបបាយហើយខ្ញុំទៅកាត់នោះទៀត បងសុំម៉ាត់មកបង ទៅកាត់ឲ្យខាងបងតេលេទៀតហ៎ ហើយទីហើយដល់ខ្ញុំទៅ នេះចពូជបោក៏ចិត្តអាក្រក់ណាស់បើ លើកដៃខ្ពស់ពេក ស៊ីអាក្រក់មែន អត់អីទេណាមួយឥឡូវចេះលបងហើយ ទៅចេះមុនអញទៅតាមក្រោយ អូចឹងហ៎ទៅកាត់តែនោះទៀតហ៎ ទៅកាត់តែនោះទៀត អូនហូបបាយសិនអូនចាំទៅអី ហើយវាស៊ីហើយហើយ អូហើយទៅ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  ទៅ អញ្ចឹងលបងយកទៅហូបក្រោយហ្មងលបងកុំឲ្យយ៉ាត់មិនឲ្យកាត់ណាហូបតាមផ្លូវហ្មង អត់ចឹងហូបមិនម៉ានហូបស្រីម៉ា3 ម៉ែម៉ែម៉ែ បាទបាទ ម៉ែខ្ញុំសុំទៅក្នុងមុនណា ទៅកូន និយាយបាំងឲ្យបងងាញ់មកគេណា បាទងាញ់មិន3 4ម៉ឺនហើយ ជាងស៊ីអាក្រក់អា អើមែនឯង សំប្រូលហើយថ្ងៃការកូនហើយសោចបានមកបត់ឲ្យក្មេងៗវាកត់ឲ្យក្រោមមេឃលើដីមានតែស្រីមួយគត់អាណាសីលើហ៎ដែលជាជំនួយជួនទៀតដែលជាជំនួយនៃរឿងជីវិតអាយ៉ារូបបងរូបអូនគឺជារូបបងហេទៅចឹងទៅដែលជាជំនួយនៃរឿងជីវិតនៅវត្តដែលបូផាក្បាលជ្រោយខ្ញុំធ្លុយចិនដាយ៉ាដល់ហើយជួនណាខ្ញុំធ្លុយចិនដាជីវិតរូបបងគឺជាស្នេហាទៅណាវិញចេះមិនក៏មិនសើចទៅអើយវាទៅសេលេងសោះឯស្មាប្រូលមែនតើអើយសបាយចិត្តផងកើតទុកផងចិត្តការកូនពិបាកចិត្តណាម៉ែវាអត់សូវខ្វល់សោះឯងមួយថ្ងៃគិតឡើងដឹងយកណាមកជួយគិត អីឯងណាណែណែ ហើយម៉េច ហើយម៉េចនេះបដាច្រៀងអីតែឯងនឹងក្រៅនេះហ៎ ខ្ញុំសំប្រូថ្ងៃការកូនគេលោកបានមក បត់ប្រូឡឯងច្រៀងបត់អីខ្ញុំច្រៀងដែរបានអត់ អាហ្នឹងបត់កាត់នំហ្នឹងទៅ ច្រៀងបត់កាត់នំហ៎ ហើយឯងមានដឹងអីនេះថ្ងៃនេះគិតម៉េចឥឡូវគិតម៉េចកូនយើង គិតអីហ៎ ខ្ញុំមកគិតឡើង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 ស្គមមកនេះ ស្គមទៀតមានឡើងប្រពន្ធបាវឯងស្គមទៀត ឯងធាត់ ទៅជាឯងណាធាត់វិញ ឲ្យស្រីនេះស៊ីដល់ បាទឥឡូវអង្គុយអង្គុយអង្គុយ ឲ្យតែប្រលប់ខ្ញុំនេះមិនចេះនៅផ្ទះលេបជេមិនចូលព្រមចេះតាអួព្រោះបាយឆ្នាំងចាស់ កូនឯងថៃ បើបាយក្រៅផ្ទះសូមប្រាប់ចង់ចោះស៊ីមិនឲ្យចាញ់ឈូក ហើយថៃនេះហាកូនហើយកូនឯងថៃហ៎ អើ អញពិបាកចិត្តដល់ថ្ងៃការហ្នឹងអញសង្ស័យតែមិនស្រួលហ្នឹងមិនស្រួលឲ្យប្តីនៅក្រោម អើយឯងនេះហើយមីអូនឯងថៃហ៎ ហើយឯងគិតម៉ែឥឡូវនេះឲ្យមានប្តីឲ្យមានប្តីឲ្យអញ្ចឹងហើយតែមិនឲ្យគេកើតគេដៀលពូជបោយើងហ៎ ខ្ញុំក៏ពិបាកចិត្តដែរបើកូនឯងអញ្ចឹងខ្ញុំឆ្ងល់ឯងដល់ឯនេះមកពីឯងហ្នឹងបានកូនកើតមកអញ្ចឹងហ៎ ខ្ញុំដឹងទេ អើយអ្នកត្រឡងអើយណែខ្ញុំមក មាន អើយអើយអើយ រៀបសួរត្រឡង សួរ អើយអើយអើយម៉ែក្មេកជំរាបសួរចា ចុំមិនកូន កូនអើយ ជំរាបសួរបង អាកូនភាសាផងនោះទៅចឹងអាកូនស្រីឯង ភាសាចឹងមិន ណែអូនជំរាបសួរ ជាប់មើលកូន ម៉ែអើយអញនឹកគិតអាម៉េចទេនេះកូនឯង មីអូនហ៎ កូនឯងកូនស្រី ម៉ែវាឯងដល់ពេលអញ្ចឹងឯងសង្ស័យ ល្អល្អណែណែកូនកំឡោះ ចាកូនកំឡោះ ត្រឡង សបាយចា ត្រឡង បាទបាទ ខ្ញុំសង្ស័យតែការឲ្យផើមខាងប្រុស អត់អីទេ ម៉ែអត់អីទេកូនខ្ញុំវាលេងសើចតែដល់ការវាដឹងរឿងរ៉ាវអីវាទឹកចឹងវិញហើយ ឥឡូវចេះលបងមក មក យើងចាស់យើងគិតថា ណែណែស្ងខ្ញុំគិតរឿងការកូនតិចណា ឥឡូវយើងគិតរឿងមហូបមហូបឥឡូវគិតបងបងគិតយកមហូបខាងណា ឥឡូវកូនខ្ញុំកូនស្រីតែមហូបយើងយកចុងភៅភូមិយើងហ្នឹង ណាគេ នេះចុងភៅនេះ ចុងភៅភូមិយើងណាគេហៅមក ផ្ទះខ្ញុំនេះ ហៅមកហៅហៅ លុចចុងភូមិចិត្តផ្ទះខ្ញុំនេះក្រែកពូនេះ លុច បាទលុចជាងលុចកងតិចជាងមឈូសហ្នឹង ណាជាងមឈូសមិនទៅយកធ្វើមហូបជាងមកផ្លូវ គាត់ជាងមឈូសគាត់ចេះធ្វើមហូប អូហៅគាត់មក អើ ហៅមកភាសាគ្នាហៅមកហៅ ហ្នឹងហើយហ្នឹងហើយ ហៅភាសាគ្នា គូហឹង គេហ្នឹងអីស្អី មានអាកាសក្តៅស្អុះស្អាប់ប្រយ័ត្នប្តីមានស្រី ចៃចុះមិនទៅជាប្រកាសចឹងទៅ អេអាណាតាន់ហៅមកថ្ងៃហ្នឹង ខ្ញុំចង់ភៅហ៎បង ចង់ភៅចុះទឹមគិតឯមកប្រកាសអី ទឹមគិតគ្នាណា ទឹមគិតទេ ទឹមគិតណា ចឹងចូលវិញ អា អឺអាកអាទឹមគិតសោះមកអា ចង់ភៅសោះ ឥឡូវទៅចាំមកចូលមកអេចង់ភៅមកចូលចូលចូល អូយច្រឡំស្មាន ឥឡូវគិតចា ចង់ភៅមកហ្នឹងប្រុសប្រមូលចានឆ្នាំងអីយកមកធ្វើមហូបញ៉ៃញ៉ៃយកលក់អេតចាយអស់ ចង់ភៅមកសួរមហូបអីមហូបអី សួរមានមហូបអីខ្លះ លើបងមេកបាត់ មេបដោះអាសន្ន អូចាំណាមេកបាត់ មេធំមួយទៀតបងឡើងយន្តហោះនៅកំពង់ ហៅគាត់មកហៅជួបការងារគិតហើយគិតហើយ គិតហើយគិតគ្នាហើយ ហៅការកូនយើងបានការ ថ្ងៃការកូនគឺខ្ញុំចាប់ដើមសួរមកមហូបមកអស់ប្រហែលអស់ ចង់ភៅមក អស់ប្រហែលអស់ស្ដាយ បងអើយ មិញតុងជន់ខ្ញុំមិញឲ្យខ្ញុំយក មេខ្ញុំហ្នឹង ព្រួចាញ់ចិត្តឆ្កែ អីចុះស្អីហ្នឹងឯង បាយធ្លាប់ហូបសំឡហូបហូហែពេលនាងត្រូវឆ្កែស៊ីខ្ទេច អូយ សំលឹងមុខឆ្កែព្រោះស្ដាយបាយកធ្លាប់ស៊ីជាមួយប្អូត្រូវខកចិត្តហើយមិនដឹងធ្វើម៉េចជួយគិតផងព្រះអើយមានតែផ្លូវតែមួយគត់គឺស៊ីបាយវត្តស៊ីដែរ យ៉ាណាប្រឡែកខ្មាតមក អត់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 ចុះដេញមួយឈួតអាចទៅវិញកុំឲ្យញ៉ៃ អាមេចង់ភៅនេះ ចង់ភៅណែណែដែលបងឯងញ៉ាកក់ខ្ញុំឡើង20ឆ្នាំមុនកុំអីមិនមកទេនេះជៀនហោះភ្លេចអស់លេង មកដូចចៃឆ្កែ មេចង់ភៅឥឡូវអាមេចង់ភៅក៏មេចង់ភៅខ្ញុំចង់មកសួរចេះលបង ជួយគិតជួយគិតមកហូបជួយគិតមក និយាយរឿងយកចង់ភៅចង់មកភ្ញៀវណាគេហ៊ានស៊ីបាយ អេចង់ភៅស្លោនៅក្រោយទៅតែ ស្លោក្រោយទៅតែ អាត អាត ឥឡូវចេះ កាត់ភូមិណាគេក៏គេអត់សូវហ៊ានចេញពីផ្ទះខ្លាចកូនគេគ្រុន ណាឥឡូវសួរសួរ ឥឡូវចេះ ត្រឡងសួរត្រឡង ការខ្ញុំនឹងណាមួយដូចថាចូលហាងចូលអីខ្ញុំអត់ចង់ចូលទេបាទខ្ញុំអត់ចង់ចូលទេខ្ញុំចង់រៀបជាអាហារប៊ូហ្វេ អាហារប៊ូហ៎ អាហារប៊ូហ្វេអាហារប៊ូ អាហារប៊ូហ្វេ ប៊ូហ្វេ និយាយអង់គ្លេសច្បាស់ ព្រោះសបុតខ្ញុំវាភ្ញៀវ3000ហើយ 3000 ខ្ញុំចង់រៀបពីពោចតុងមកចូល CTN ហ្នឹងណា អូចំណាយច្រើនណាស់លបងអើយ អាហារប៊ូហ្វេបើចាំខ្ញុំគិតឲ្យនេះមែនតើយើងកាប់ប្រហុកទៅហើយយើងយកផ្លែ ចាំអញ្ចឹងណាតាចាំការលបងឯងអញ្ចឹងណាឥឡូវគិតតែមហូបអីក៏ដោយឲ្យតែចុងភៅឲ្យធ្វើឲ្យគ្រប់គ្រាន់ភ្ញៀវខ្ញុំតា ឥឡូវចេះលបងឯងមើលខ្ញុំមួយប្រពន្ធខ្ញុំទៅវិញខ្ញុំគិតនេះមួយប្រពន្ធខ្ញុំសិន ឯងមើលគិត តែឡងទៅទាំងទៅណាអូន តែមកកាយបើ អើយកូនភាសាកូនភាសារៀបលា បាក់ឆឹកសបាយ រង្ការឲ្យពោះធំមកណាអីចាំមកម្នាក់ទៀតអីជំរាបសួរបងអើយ បងឡែងថាផ្ទះជួលជាងកាត់ដេមេខ្ញុំ បាទហ្នឹងហើយខ្ញុំកំងជាងឲ្យមកកាត់ខោអាវកូនខ្ញុំអីខ្ញុំជួលមេខ្ញុំហ្នឹងមែន ហ្នឹងហើយហ្នឹងហើយ អូខ្ញុំប្រាប់ អាមេជាងមួយជាងក្នុងជាងក្នុងលិចភូមិនេះ អានេះឆ្លើយអានេះ កូនឯងនៅស្ងៀមទៅជាងគេមកវាស់ខោអាវកាត់រ៉ូបកូនខ្ញុំកាត់រ៉ូបកាត់រ៉ូប ចាឡែខ្ញុំនិយាយប្រាប់អ៊ំឯងណា បាទ តែឯងអត់កើតទេណាមីជាងខ្ញុំណា ម៉េចម៉េច និយាយពីអតាបកហាជំងឺអីគេអាបកាច់អានោះឈួតជ្រូក ណាអាហ្នឹងគេហៅឈួតជ្រូកហ្នឹងអ៊ំឯងពេលដល់គាត់ឲ្យវាស់ហើយដល់ពេលគាត់ធ្វើភ្នែកលេលើចឹងវាយយកហ្មងហ្នឹងបានអត់អីខំណាអ៊ំមីជាងខ្ញុំខំ ហើយមកខំគេពេញភូមិពេញស្រុកហើយ ខំគេថ្ងៃមុនគាត់គោបកាច់ជៀនគោគេទៅខំកតុយគោគេរត់3 4ស្រែអត់បានណាខំជាប់អ៊ំ តលវាយបានស្វា តវាយអត់ពេលវាស់ហូម៉ែអញ្ចឹងដល់ពេលវាស់គាត់ធ្វើភ្នែកឆ្លេលើលើវាយយកមកវាយយកមក ឯងខ្ញុំខ្លាច បាទនេះសួរបង ចាខ្ញុំមាន តែបងថាកាត់ខោអាវកូនហ្នឹងហ៎ បាទកាត់ មិនកាត់ទេ ឯងបោកអញឲ្យស៊ីបាយហ៎ បងកាត់ខ្ញុំលបង ឯងមិនបោកម្ដង តែអញ្ចឹងណែលបងទៅរៀបចំសិនណាខ្ញុំវាស់ឲ្យកូន ណែឲ្យវាស់ខ្ញុំមុនទឹកក្នុងកូនទឹក អញ្ចឹងវាស់បងឯងមុន ឯងខ្ញុំទៅក្នុងអី អញ្ចឹងបងឲ្យកាត់ដែរ តែចាំមើលឯង តែឯងកាត់វាស់ឥឡូវបង អត់តវាយហ៎ បាទណាចាដល់ឡែង វាស់ឲ្យកូនមុនអី ខ្ញុំ មកចង់វាស់ឲ្យកូនតិចសិន អញអត់ទាន់ស៊ីបាយស្អាតតែអញស៊ីហើយឯង ណែយកកែវស្ទង់អញ ណែ ឯងនេះគឺវាស់កូនយើងមិនតែ ឈរត្រង់អូន វាយដល់ឡែងវាយធ្វើ ឈរត្រង់ទៅ មក ត្រង់ហើយបងត្រង់តា ទៅទៀបមកចំហៀងហ៎ អញមកវាស់លងហើយបាទខ្ញុំអត់តែភ្នែកឆ្លើវាយឯងខ្ញុំខ្លាចឯងកុំវាយឯងຂະຫນាតទេណាត់លើអូមកគៀកទៀតមកមកណែកលិចកលាច់ហើយបាទដាក់ទៅបានធំឡងដាក់ទៅហេហេដាក់អត់ដឹងអីហងអើយបាយអើបាយ កលិចកលាច់ហើយហេខ្ញុំអត់ដឹងអីទេ អចកងអចកងបាយអើយលបងអេពួកនេះអេអីមកវារឿងប្រហែលកាយបាទមកបាយមេជាង ឈួតជូកឈួតជូក ហ៎ឈួតជូកហ៎លបង ឈួតជូក ហ៎គាត់នឹងឈួតជូកឯងគាត់ជូកអីងាប់មេជាងក្នុងហ្នឹងណាកាត់ក្អែល្អណាណាថាខ្ញុំឈួតជ្រូកហ៎ណាថាខ្ញុំឈួតជ្រូកកូនជាងអីអាណាឈួតជ្រូកហ៎បាទអាណាឈួតជ្រូកមានណាគេឈួតចាតែប្រាប់គេថាអញឈួតជ្រូកចាណាគេប្រាប់ថាខ្ញុំស៊ីបាយហើយណាដឹងវាប្រាប់ថាឈួតជ្រូកខាំគេខាំហើយបាយចង់ដៃខ្យងគាត់តែឯងស៊ីហើយនៅអត់មានយល់ញាតគ្នាសោះហើយអូរឿងរ៉ាវដែលសារអញ្ចឹងហ្នឹងខ្ញុំអត់មានឈួតអីទេបងមកបងអញ្ចឹងតែការសងសឹកហ្នឹងគុំគួនសងសឹកថាថ្ងៃទៅហូបបាយផ្ទះខ្ញុំហ្នឹងមេជាងគេឆ្លើយតែហូបបាយហើយហ្នឹងស៊ីហើយចង់ដៃខ្យងគាត់តែឯងស៊ីហើយមកលបងកាត់ដល់ពិធីកចាំមួយជើងមកឡោះអញ្ចឹងបានតែគេដល់គេមកសងសឹកនេះវិញទៅក្រោយកុំចឹងខ្ញុំលែងចឹងហើយលោកណាបាទបាទរឿងកំឡែងខ្លីសំមកដល់នេះរកកំហុសឆ្គងដល់ប្រការណាមួយបុគ្គលក៏បីបាទក៏សូមខន្តីអភ័យទៅក្រុមកំឡែងរបស់ខ្ញុំបាទផងអរគុណច្រើនសម្រាប់ក្រុម។